thêm. មិញនិយាយថាមិញមិញយល់ទេបាទយកយកពុនវា skill ចុយសំដីប៉ិតរបស់គាត់កាណាស៊ីន What's up អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទហ្នឹងហើយឃើញកំប៉ុងប្រេស្អាតពេញខ្លួនឯងមួយដែរបើខ្លួនខ្លួនឯងបែកទឹកឲ្យអត់បានដាក់សោមឥឡូវពេញហើយហើយដូចគ្នាស្តាប់បាក់ស្ដាយតែពីក្នុងគីធីអូខេហ្នឹងហើយអូខេណយតាប៉ិតថ្ងៃសៅថ្ងៃទឹកថ្ងៃឈប់សម្រាកអញ្ចឹងគេច្រើនគេទៅដើរលេងតាមខេត្តដើរទៅលេងវិញអញ្ចឹងណាហើយខ្ញុំវាអត់មានពេលទៅទៅសារតាលវលច្រើនហើយមិនសារទឹកគេលវលគ្រប់គ្នាទៅនេះទៅខ្ញុំតែឯងអត់ធ្វើការអញ្ចឹងទៅពេលច្រើនសារទឹកខ្ញុំទៅខេតតែនៅសាំងថ្ងៃហ្នឹងមានជាប់ប្រេសិននៅសាលាអញ្ចឹងអត់បានទៅខេតក៏នៅទឹកកន្លែងមានបាល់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 ហ្នឹងទៅណាបុលគ្នាឆាតក្នុងក្រុមឆាតហ្នឹងឲ្យមានឥឡូវមានតែមើលកូនតែឯងបើតែមើលកូនតែឯងហ្នឹងហើយអាចតែមើលកូនតែឯងវាជួយខ្ញុំមានស្ទះផ្លូវប្រហែលជីសារទឹកថ្ងៃសៅអញ្ចឹងអបអរជើងអ្នកគ្នាគាត់ទៅដើរលេងតាមខេបច្រើនយើងទៅវាស្ទះផ្លូវតិចទៅជិះបាល់បាល់រយឃើញអាយស៊ីឯពេលចិត្ត30នាទីហើយអត់តន់ជីផាត់ផ្លូវនេះទេអូយThank you.
សុខគាត់ឃើញខ្ញុំកាន់កម្មឯងគាត់អាចកុំប្រាប់គ្នាទៅវិញមកអូគាត់ខ្លាចខ្ញុំថតអីចឹងណាអត់ដងខ្ញុំមកថតកម្មវិធីពីឆានខ្ញុំថតកម្មវិធីនិយាយដើមរបស់នៅនេះព្រោះមេខ្ញុំក៏មាន connection ជាមួយគ្នាដែរគាត់គេសហការឲ្យជួយថតអីចឹងណាតែដល់ពេលឥឡូវយើងមិនមកថតយើងមក private ខ្លាចគេមកថតដែរណាយើងមិនដឹងណែផ្សារយុទ្ធសាស្ត្រថ្មីហ៎ចឹងមិនហ៊ានចង់កាន់កាមេរ៉ាដែរហ្នឹងដឹងមិនទេដោយសារជួបហ្នឹងសិនតែនៅក្នុងរោងកុន Legion ដឹងគេអត់ឲ្យកាន់ថតទេតែនៅក្នុងផ្សារនឹងគេគិតមិនដែរហ្នឹងឥឡូវយើងចេញទៅសិនណាហើយកាន់កាមេរ៉ាមើលសារមើលសិនទៅបើគេឲ្យថតថតបើគេមិនឲ្យថតទេទុកធ្វើថ្ងៃក្រោយទៀតអេបដល់ហើយស្អាតស្អាត Good អូវាមើលស្អាតមែនតើតែពួកគាត់ធ្វើកន្លែងខ្លះដូចជាអត់ទាន់ហើយឯងគាត់ពងអាចចាប់ដើមប្រដាប្រដាធ្វើប្រសាប្រដាប្រដាហើយនេះកន្លែងក្មេងនេះមានកន្លែងច្រើនហើយឥឡូវយើងទៅមើលកុនឃើញលេចិនជិះនឹងខាងក្រោយតែនឹងមិនឯងម៉ោង 9:40 រឿងលេងឥឡូវម៉ោងជិត 9:40 ឯងម៉ោង 9:07 កន្លះហើយអត់បាយណាតែអត់និយាយទៅផ្សារស្អាតធំធំមែនតើមានកន្លែងដើរច្រើនណាស់ហើយឥឡូវខ្ញុំមកដល់ហើយប៉ុន្តែប្រហែលជាគេមកឲ្យខ្ញុំកាន់កាមេរ៉ាចូលទេព្រោះក្នុងរោងកុនឥឡូវប៉ុណ្្នឹងសិនបានហើយចាំពេលខ្ញុំចេញពីមើលកុនចាំជួបគ្នាម្ដងទៀតអរគុណ2 hours ago ចេញពីមើលកុនវិញហើយឈានចូលទៅ7នៅហាងបាយបាយប៊ីផ្ញើ special អូខេសួស្តីអ្នកនរគ្នាថ្ងៃនេះថ្ងៃអាទិត្យប្លុកពីម្សិលមិញតពីថ្ងៃនេះដូចថាម្សិលមិញយើងខ្លីពេលឲ្យតចុងថ្ងៃអាទិត្យអូខេថ្ងៃហ្នឹងថ្ងៃអាទិត្យចុងសប្តាហ៍ខ្ញុំរៀបចំទៅខេត្តកំពង់ស្ពឺហើយប៉ុន្តែមានបេសកកម្មមួយខ្ញុំចាំទីទៀតទៅមើលអត់គ្នាអូខេលោកម្លាញ់អើទៅណាឯងដល់ហើយនៅឆ្លក់ឆ្លក់ណាមានដែរមានឃើញរោងកម្មវិធីហ្នឹងកម្មវិធីគេនេះយើនេះឯងទៅណាអូខេខេខេចូលកម្មវិធីគេគេកម្មវិធីគេបានយើស្អីកម្មវិធីស្អីគេទៅបែទុកឡានហ្នឹងហ៎ទុ
ផ្លានទេមែនจะรอเสร็จเดี๋ยวช่วยทําทีแกพ่อไอ้แกทํานี้มานี่บ่ไหนนี่มานี่1ลังไว้นี่บ่ลังลังเลยพี่แกแอปเลยมันแอปกินโอเคบ่จังว่าอย่าลังเลยนี่พ่อคดโอเคกูลังโจลบ่คดจ๊ะยอมเอาตกกลายแต่มีสมรรถภาพแล้วយើងចាប់ដើមទៅទៅត្រៀមក្រុមការងារយើងចាប់ដើមទៅធ្វើហើយគេយកមកសេចក្តីសារតាមប្រភេទក្មេងក្មេងក្មេងជីតាមកអេមយ៉ាងបាច់ឡូឡាងឯឡូបែរឈីមួយគេមួយហីហ្នឹងកាន់ដ្រូនហ្នឹងដ្រូនហ្នឹងដ្រូនហ្នឹងដល់មួយទៀតតោតោដេញតាមហ្នឹងឯឈីមួយតែគេឈីមួយគាត់មកខ្ញុំឈីមួយឈីមួយបែរបែរដាក់កាក់ដាក់បាយជីនេះអូខេខ្ញុំជីនេះដល់អូខេដាក់ជួយដល់ខ្ញុំមួយអូខេដល់ហើយដល់ហើយតោះអូខេអូខេចាប់ចែក
មិញនិយាយថាមិញមិញយកទៅយកយកពុនវាស្គីលចុយសំដីប៉ិតរបស់គាត់កាណេស៊ីនចុយបងអើយវាថ្មីដល់ឡើងដ្រូនទំរៀនបោះវាហៅវត្ថុបោះហើយជួយការតម្លើងដ្រូននេះពិតជាមានជំនាញមែនតើណាតើពួកខ្ញុំហើយអំបិលចូលទៅក្រុមហ៊ុនដែរតែឡំនេះបានអីមកនេះហើយសិនមកនេះមកតិចទៅកុំឲ្យខាតមកកោមានអាគារនេះបាទចិត្តថាវាមានអាគារច្រើនបងចាស់អ៊ីវិនឃើញគាត់កាន់កាមេរ៉ាហ្នឹងមិនចេះថតទេណាកាន់យកអឺណាអត់ចេះទេកាន់លេនេះទេចូលមែនអេកឡុកមែនចាក់នៅមកទូចាក់នៅមកត្រូវមិនឲ្យមានពីអอปชั่นបាទអ្នកតឡើងដ្រូនមើលទៅជំនាញហ្នឹងបងនេះមកជីវិតនេះបងណៃគ្មានទៅណារួចកាវាតឡើងដ្រូនទេបងឆ្នាំហើយតាមានសល់អីសល់ជួយអត់សល់អីហ្មងទៅសល់តែដៃសឹកកាឡាដៃឡើងសឹកឡាងតែបែបសាមតោះទិញទឹកផឹកទិញមកវាច្រើនណាស់ថតមិញតែគាត់នឹងជួយបានថតសកម្មភាពរបស់ទាំងអស់ដោយសារតែលោកខ្លួនឯងជួយកាន់ដ្រូនកាន់នេះខ្លួនឯងទៅចឹងណាអញ្ចឹងបាននៅថតបានទាំងអស់ហើយឥឡូវខ្ញុំនឹងចំណង7210ហើយខ្ញុំត្រូវទៅស្ពឺហើយទៅយកមិញបញ្ញាមកមួយគ្នាឥឡូវខ្ញុំជិះទៅស្ពឺហើយ
ច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះអឺ vlog វាចប់តែប៉ុណ្្នឹងឯងព្រោះដោយសារតែខ្ញុំនៅខេតខ្ញុំរវល់ច្រើនពេកអត់សឹងមានពេលថតវីដេអូអរគុណច្រើនសម្រាប់ការទស្សនា